ជំរាបសួរពុកម៉ែបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ដំណើររឿងព្រឺព្រួយសារជាថ្មីខ្ញុំ Admin យប់នេះបានយករឿងព្រឺព្រួយថ្មីមកមួយទៀតមកចែករំលែកគឺរឿងរូបសំណាកមានវិញ្ញាណក្នុងរាត្រីដែលមេឃងងឹតស្លុបដោយទឹកមឹកសម្រែកនៃខ្យល់ព្យុះបានបោកបោកមកលើដំបូលផ្ទះឈើចាស់មួយខ្នងដែលស្ថិតនៅដាច់ស្រយាលពីភូមិឋានអ្នកស្រុកសំឡេងទឹកភ្លៀងធ្លាក់មកលើសង្កសីឮក្រំក្រាំហាក់បីដូចជាចង្វាក់ភ្លេងនៃសេចក្តីស្លាប់ដែលកំពុងដេញតាមពីក្រោយសុផតយុវតីដែលមានទឹកមុខស្លេកស្លាំងបានឈរនៅចំពោះមុខទ្វារឈើធំមួយដែលចាក់សោយ៉ាងជិតនាងទើបតែវិលត្រឡប់មកផ្ទះកំណើតវិញបន្ទាប់ពីទទួលបានដំណឹងថាលោកតាអាបោះនាងដែលជាជាងចម្លាក់ដ៏ល្បីល្បាញម្នាក់បានទៅពលមរណភាពដោយអាកំបាំងនៅក្នុងបន្ទប់ធ្វើការរបស់គាត់ដៃដែលញ័រត្រត្រឹករបស់នាងបានសក់សោចូលក្នុងប្រហោងរួចបង្វិលយឺតសំឡេងគ្រិកមួយបានបន្លឺឡើងហាក់ដូចជាការដាស់វិញ្ញាណដែលកំពុងដេកលក់ឲ្យភ្ញាក់ឡើងវិញនៅពេលទ្វាររបើកចំហក្លិនធូលីលេឡំនឹងក្លិនឈើស្អុយបានភាយមកប៉ះច្រមុះនាងភ្លាមពន្លឺផ្លេកបន្តពីខាងក្រៅបានជែកចូលមកក្នុងបន្ទប់បង្ហាញឲ្យឃើញនៅរូបសំណាកជាច្រើនដែលតម្រៀបគ្នាជួមើលទៅដូចជាកងទ័ពខ្មោចឈរចាំស្វាគមន៍នាងប៉ុន្តែអ្វីដែលធ្វើឲ្យសុផាត់គៀងបេះដូងសំទុះនោះគឺរូបសំណាកស្រីម្នាក់ដែលស្ថិតនៅកណ្ដាលបន្ទប់រូបសំណាកនោះមានកម្ពស់ប្រហាក់ប្រហែលនឹងមនុស្សពិតឆ្លាក់ចេញពីថ្មភក់ពណ៌សស្អាតប៉ុន្តែអ្វីដែលគួរឲ្យខ្លាចនោះគឺភ្នែករបស់វាហាក់ដូចជាមានជីវិតវាមិនមែនជាភ្នែកដែលឆ្លាក់ចេញពីថ្មធម្មតាទេប៉ុន្តែវាជាក្របភ្នែកដែលភ្លឺរលោងនិងសម្លឹងមកកាន់នាងដោយភាពអាកាហាននាងមានអារម្មណ៍ថាគ្រប់ជំហានដែលនាងដើរចូលទៅជិតរូបសំណាកនោះហាក់ដូចជាកំពុងតាមដាននាងគ្រប់វិនាទីសុផាត់បានលើកជង្គៀងប្រេងកាតឡើងដើម្បីពិនិត្យមើលឲ្យកាន់តែច្បាស់នាងសង្កេតឃើញថានៅលើថ្មរបស់រូបសំណាកនោះមានស្នាមជប់ដូចជាទឹកភ្លៀងដែលទើបតែស្រកចុះមកថ្មីតើលោកតាឆ្លាក់រូបនេះដោយរបៀបណាទៅនាងស៊ើបសួរខ្លួនឯងដោយភាពងឿងឆ្ងល់យោងតាមកំណត់ហេតុការណ៍ដែលនាងបានរកឃើញមុននេះលោកតារបស់នាងធ្លាប់បានសរសេរថាគាត់បានរកឃើញរូបមន្តមន្តអាគមមួយយ៉ាងដែលអាចធ្វើឲ្យរូបចម្លាក់មន្តព្រលឹងវិញ្ញាណស្នាក់នៅបានក្នុងចិត្តនាងមិនចង់ជឿទេប៉ុន្តែភាពត្រជាក់ស្រេបដែលកំពុងរុំព័ទ្ធរាងកាយនាងបានធ្វើឲ្យនាងមិនអាចបដិសេធបាននៅអ្វីដែលនាងកំពុងជួបប្រទះខ្យល់ត្រជាក់ស្រួលបានបោកកាត់កញ្ចឹងកនាងទោះបីជាទ្វារនឹងបង្អោយទាំងអស់ដែលត្រូវបានបិទជិតក៏ដោយភ្លាមនោះសំឡេងខ្សឹបខ្សៀវតិចបានបន្លឺឡើងពីជ្រុងងងឹតនៃបន្ទប់វាមិនមែនជាសំឡេងខ្យល់ទេប៉ុន្តែវាជាសំឡេងមនុស្សស្រីដែលហៅឈ្មោះនាងយ៉ាងស្រទន់ថាសុផាត់ជួយខៀមផងយុវតីរូបនេះស្រឡាំងកាំងញើសត្រជាក់បានហូរស្រូបចុះមកលើទ្វារនាងបានបែរទៅរកប្រភពសំឡេងប៉ុន្តែគ្មានឃើញអ្វីទាំងអស់ក្រោយតែពីរូបសំណាកស្រីម្នាក់នោះដែលឥឡូវនេះហាក់ដូចជាបានបដូរអិរិយាបថបន្តិចដៃដែលធ្លាប់តែដាក់ចុះក្រោមកាលពីបន្តិចមុនឥឡូវនេះបែរជាលើកឡើងបន្តិចហាក់ដូចជាចង់ចាប់កាន់អ្វីមួយយ៉ាងបេះដូងនាងលួចញាប់ដូចជាចង់ផ្ទុះចេញមកក្រៅខណៈដែលពន្លឺជង្គៀងប្រេងកាតចាប់ផ្ដើមរលត់ទៅវិញបន្តិចម្ដងទៅភាពងងឹតបានគ្រប់ដំណាក់ម្ដងទៀតប៉ុន្តែលើកនេះវាមិនមែនជាភាពងងឹតធម្មតាឡើយសុផាត់មានអារម្មណ៍ថាមានដៃត្រជាក់ស្រៀបដូចទឹកកកមកប៉ះនឹងស្មារបស់នាងពីខាងក្រោយនាងចង់ស្រែកទៅគ្មានសំឡេងខ្លួនប្រានាងរឹងកំព្រិតដូចជារូបចម្លាក់ថ្មនៅកណ្ដាលធៀបស្ងាត់នាងបានឮសំឡេងដកដង្ហើមយ៉ាងធូននៅក្បែរត្រចៀកនៅឯបេះដូងភ្លេកបន្តបានចេះមកម្ដងទៀតរូបសំណាកស្រីម្នាក់នោះលេងនៅកន្លែងដើមទៀតហើយវាបានមកឈរនៅពីក្រោយនាងរួមជាមួយនឹងស្នាមញញឹមដកគួយខ្លាចដែលងើបឡើងនៅលើផ្ទៃមុខថ្មនោះផ្នែកកសរបស់វាកំពុងសម្លឹងចំមកកាន់នាងខណៈដែលដៃថ្មដែលរឹងមាំនោះចាប់ផ្ដើមរឹតករបស់នាងកាន់តែខ្លាំងឡើងមុនពេលដែលស្មារតីរបស់នាងត្រូវរលាយបាត់ទៅវិញនាងបានឃើញរូបភាពចុងក្រោយគឺផ្ទៃមុខរបស់រូបសំណាកនោះចាប់ផ្ដើមប្រែប្រួលទៅជាផ្ទៃមុខរបស់នាងផ្ទាល់ភាពងងឹតបានគ្រប់ដំណាក់លើចក្ខុវិស័យរបស់ស្រីនាងមួយខណៈប៉ុន្តែនាងមិនបានលងលុកនឹងសេចក្តីស្លាប់ដោយនាងបានរំពងទុកនៅឡើយផ្ទុយទៅវិញនាងមានអារម្មណ៍ថាវិញ្ញាណរបស់នាងកំពុងត្រូវបានបើស្រូបចូលទៅក្នុងភាពត្រជាក់ស្រភើបនេះធម្មតាដ៏សែនសន្លឹមដែលធ្លាប់តែជារូបសំណាកស្រីម្នាក់នោះសំឡេងបេះដូងដែលធ្លាប់តែលួចញាប់ញើសក្នុងទ្រូងរបស់នាងចាប់ផ្ដើមយឺតទៅរហូតដល់ស្ងប់ស្ងាត់ទាំងស្រុងចំនួនមកវិញដោយភាពរឹងកំព្រិតដែលរាលដាលភាពភឹងសារ៉ាត់ចំសាយជំហាននិងសេះដុំរូបសំណាកដែលកំពុងរឹតខនាងឥឡូវនេះបានប្រែប្រួលយ៉ាងអាស្ចារ្យពិសាទផ្ទៃមុខថ្មដែលធ្លាប់តែគ្រឿមនឹងគ្មានជីវិតបានប្រែជាមានភាពទន់ភ្លន់មានពណ៌សម្បុរផ្កាឈូកស្រស់និងមានដង្ហើមជើងចូលយ៉ាងស្រទន់ដូចជាការចាប់កម្ដៅជាថ្មីក្នុងរាងកាយមនុស្សម្នាក់
ស្រីនាងព្រាយាមស្រែករកជំនួយប៉ុន្តែគ្មានសម្លេងអ្វីអាចចេញពីបង្គំករបស់នាងបានឡើយអណ្ដាតរបស់នាងបានក្លាយជាថ្មត្រជាក់និងមាត់របស់នាងត្រូវបានបិទជិតដោយសារធាតុរឹងកំព្រឹត្តនាងមានអារម្មណ៍ថាខ្លួនឯងកំពុងឈឺនៅចំពោះជើងទ្រូឈើចាប់នៅវិញខណៈដែលដៃដែលធ្លាប់តែទន់ភ្លន់និងមានកម្លាំងរបស់នាងបានក្លាយជាដៃថ្មដែលលើកឡើងពាក់កណ្ដាលអាកាសក្នុងកាយវិការដ៏គួរឲ្យខ្លាចនៅចំពោះមុខនាងគឺជារាងកាយរបស់នាងផ្ទាល់ដែលឥឡូវនេះត្រូវបានគ្រប់គ្រងដោយវិញ្ញាណពិសាដែលចេញពីរូបសំណាកនោះវាបានជួយរៀបចំសម្លៀកបំពាក់នៅtrongខ្លួនស្រីនាងឲ្យមានរៀបរួចរួចលើកដៃស្ទាបផ្ទៃមុខដែលធ្លាប់ជារបស់នាងផ្ទាល់ដោយស្នាមញញឹមដ៏ត្រជាក់និងពោពេញដោយជីជំនះអរគុណច្រើនសម្រាប់រូបរាងថ្មីដ៏ស្រស់ស្អាតមួយនេះសម្លេងមួយបានបន្លឺឡើងចេញពីមាត់ដែលធ្លាប់ជារបស់ស្រីនាងប៉ុន្តែវាមានសម្លេងរលួយនិងញើរន្ធត់ខុសប្លែកពីមនុស្សធម្មតាបណ្ដាសាដ៏យូរលង់នេះបានបញ្ចប់សម្រាប់រូប King ហើយប៉ុន្តែវាក៏ទៅផាចាប់ផ្ដើមសម្រាប់ឯងដូចគ្នាចូលរីករាយនឹងកាយស្នាក់នៅរូបកាថ្មនេះចុះរូបសំណាកនៅក្នុងរាងកាយស្រីនាងបានដើរតម្រង់ទៅកាន់កញ្ចក់ចាស់មួយដែលទៅដើមដោយថ្មដីនាងបានសម្លឹងមើលរូបភាពគុណកញ្ចក់ដែលក្តៅរំភើបញាប់ញើរួចក៏ងាកមកមើលរូបសំណាកថ្មដែលឥឡូវនេះជាស្រីនាងវិញស្រីនាងដែលចាប់ខឹងរូបចម្លាក់អាចមើលឃើញអ្វីគ្រប់យ៉ាងតាមភាពភ្នែកថ្មពណ៌សរបស់នាងប៉ុន្តែនាងមិនអាចគំរឹកសួរទៅចង់រៀបដៃឬព្រៃភ្នែកបានឡើយភាពជាតកាដែលបានរូបពងស្រីភាពនិងការចាប់គុំខាំងក្នុងរូបកាថ្មដែលត្រចក់នេះជាការធ្វើតារុណកម្មផ្លេចចាក់ដែលមិននឹងពិពណ៌នាបានទេនាងបានត្រឹមតែជួមើលរូបភាពរាងកាយរបស់ខ្លួនឯងដែលចេញពីបន្ទប់ដ៏ងងឹតនោះបណ្ដារហូតដល់បាត់សម្រុកទៅចង់ភាពស៊ន់ស៊ងនៃរាត្រីដែលស្អាតស្ងាត់នេះវេលាបានកន្លងផុតទៅជាច្រើនថ្ងៃឬប្រហែលជាច្រើនខែដែលស្រីនាងមិនអាចដឹងច្បាស់ពីថ្ងៃខែឡើយនាងត្រូវឈរនៅទីនោះទាំងហត់នឿយទាំងស្រេកឃ្លានប៉ុន្តែរាងកាយថ្មមិនអនុញ្ញាតឲ្យនាងស្លាប់បានឡើយរាល់ពេលដែលមានពន្លឺព្រះច័ន្ទចាក់មកលើរូបនាងមានអារម្មណ៍ថាវិញ្ញាណរបស់នាងកាន់តែរឹងមាំឡើងប៉ុន្តែក្នុងពេលជាមួយនោះវាក៏កាន់តែពោពេញទៅដោយភាពគុំខួននិងការជឿចាប់ដែលមិនអាចរំដោះបានទេនាងចាប់ផ្ដើមយល់ច្បាស់ពីមូលហេតុអីដែលរូបសំណាកមុនមានស្នាមញញឹមដ៏គួរឲ្យខ្លាចបែបនោះព្រោះវាជាស្នាមញញឹមនៃក្តីសង្ឃឹមក្នុងការស្វែងរកជនរងខ្លួនបន្តដែលមិនជំនួសកម្លាំងរបស់ខ្លួនរហូតដល់យប់មួយសម្លេងជាមនុស្សបានលឺឡើងម្ដងទៀតនៅក្នុងផ្ទះចាស់ដែលមេកំពុងគ្មានមនុស្សរស់នៅនេះក្មេងស្រីម្នាក់ទៀតដែលមើលទៅហាក់ដូចជាវឹងលងផ្លែវឬបាត់ហើយទីចង់ដឹងចង់ឃើញពីអាកំបាំងក្នុងផ្ទះនេះបានរុញទ្វារដែលលឺសម្លេងក្រោះក្រាក់ចូលមកខាងក្នុងស្រីនាងដែលស្ថិតនៅក្នុងរូបកាយថ្មមានអារម្មណ៍ថាថាមកពុនវិញ្ញាណរបស់នាងចាប់ផ្ដើមពុកជ្រុលឡើងវិញភ្នែកថ្មពណ៌សរបស់នាងចាប់ផ្ដើមសម្លឹងទៅកាន់អ្នកមុខថ្មីនោះដែលមិនដាក់ភ្នែកខណៈដែលចិត្តរបស់នាងគិតតែពីការរំដោះខ្លួនភាពស្ងប់ស្ងាត់បានត្រឡប់មកគ្រប់គ្រងម្ដងទៀតប៉ុន្តែលើកនេះជាការរងចាំដើម្បីបញ្ចប់ការជឿចាប់របស់នាងផ្ទាល់នៅពេលដែលក្មេងស្រីនោះដើរចូលមកជិតរូបសំណាកដោយភាពភ័យខ្លាចស្រីនាងក្នុងរំដៃថ្មចាប់ផ្ដើមធ្វើចលនាយឺតដៃថ្មដែលរឹងមាំដែលធឿបតែកង្កែងចាប់ផ្ដើមលើកឡើងយឺតដើម្បីត្រៀមខ្លួនដល់វាសនាដ៏ខ្មៅងឹតម្ដងទៀតនៅក្នុងភាពងងឹតដែលគ្មានទីបញ្ចប់នៃបណ្ដាសារូបសំណាកនៃវិញ្ញាណនេះ